អាណាចក្រស្រមោចសាមគ្គីភាពក្រោមមហាសមុទ្រដីនៃក្រោមដើមជ្រៃធំមួយដែលមានម្លប់ត្រឈឹងត្រឆៃមានអាណាចក្រដ៏អស្ចារ្យមួយលាក់ខ្លួនក្រោមដីនោះគឺជាអាណាចក្ររបស់ស្រមោចក្រហមដែលដឹកនាំដោយស្ដេចស្រមោចញីដ៏មានបារមីនិងប្រកបដោយធម៌មេត្តា 1. ជីវិតនិងវិន័យនៅក្នុងអាណាចក្រនេះស្រមោចនីមួយមានតួនាទីរៀងៗខ្លួនយ៉ាងច្បាស់លាស់ស្រមោចទាហានមានភារកិច្ចការពារច្រកចូលនិងប្រយុទ្ធជាមួយសត្រូវខាងក្រៅដូចជាសត្វកណ្ដូបឬស្រមោចខ្មៅស្រមោចកម្មករជាអ្នកចេញទៅរកចំណីនិងសាងសង់ពង្រីកបន្ទប់ក្រោមដីស្រមោចមេដោះមើលថែទាំពងនិងកូនស្រមោចតូចៗឲ្យលូតលាស់ 2. គ្រោះអាសន្នមកដល់ថ្ងៃមួយមេឃស្រាប់តែងងឹតស្លុបខ្យល់បក់បោកយ៉ាងខ្លាំងភ្លៀងបាងធាតចុះមកយ៉ាងជោគជាមធ្វើឲ្យទឹកចាប់ផ្ដើមលិចលង់ចូលទៅក្នុងរូងដីនៃអាណាចក្រភាពស្លន់ស្លោបានកើតឡើងប៉ុន្តែដោយសារមានការដឹកនាំដ៏ឆ្លៀសវិវ័យស្ដេចស្រមោចបានបញ្ជាឲ្យគ្រប់គ្នាដុំគ្នាជាក្បូនស្រមោចពួកគេចាប់ជើងគ្នាទៅវិញទៅមកយ៉ាងណែនរហូតបង្កើតបានជាក្បូនដ៏ធំមួយដែលអាចអណ្ដែតលើទឹកបានទោះបីជាត្រូវហែលឆ្លងកាត់រលកភ្លៀងដ៏សាហាវក៏គ្មានស្រមោចណាម្នាក់លែងដៃគ្នាឡើយ 3. ជោគជ័យនៃសាមគ្គីភាពបន្ទាប់ពីព្យុះបានកន្លងផុតក្បូនស្រមោចបានអណ្ដែតទៅទារលើទូលខ្ពស់មួយដែលមានសុវត្ថិភាពពួកគេមិនត្រឹមតែសង្គ្រោះជីវិតគ្នាបានប៉ុណ្ណោះប៉ុន្តែថែមទាំងអាចការពារផងនិងស្ដេចស្រមោចឲ្យមានសុវត្ថិភាពទៀតផងពួកគេចាប់ផ្ដើមជីរូងថ្មីនៅទីនោះមិនយូរប៉ុន្មានអាណាចក្រស្រមោចថ្មីមួយដែលធំជាងមុនរឹងមាំជាងមុនក៏បានលេចរូបរាងឡើងវិញតម្លៃអប់រំសាមគ្គីភាពគឺជាកម្លាំងទោះបីជាយើងជាសត្វទុយល្អិតប៉ុន្តែប្រសិនបើយើងរួមកម្លាំងគ្នាយើងអាចជំនួសបានរាល់ឧបសគ្គដែលធំជាងខ្លួនយើងរាប់ពាន់ដង។